យុវណ្ណៈសុខៈពលៈជូនដល់លោកអ្នកទាំងប្រុសស្រីអាយុវណ្ណៈសុខៈពលៈជូនដល់លោកអ្នកទាំងប្រុសស្រីប្រកបជ័យជោគទាំងយប់ថ្ងៃមង្គលសួស្តីដល់លោកអ្នកលោកអ្នកដែលបានចូលបច្ច័យអើអើយបានផលនិស័យច្រើនអាណាស់អើយលោកអ្នកដែលបានចូលបច្ច័យបានផលនិស័យច្រើនអាណាស់ប្រាថ្នាអ្វីអ្វីបានស្មោះស្ម័គ្រព្រោះយើងជឿជាក់ផ្លូវបុណ្យទានឲ្យតែកសាងតែងបានសុខបំបត្តិផ្លូវទុកក្នុងសន្តានឲ្យតែកសាងតែងបានសុខបំបត្តិផ្លូវទុកក្នុងសន្តានកុសលត្រត្រង់ដឹកនាំប្រានដាក់ដល់ទីឋានបានផុតណាទុក្ខជាលំដាប់ហោហែមកក៏ដូចជាអស់លោកបានជ្រាបប្រាប់ហើយថាការដែលឲ្យពរជ័យដើម្បីជាពន្លឺមួយដាស់សតិសម្បជញ្ញៈអស់លោកអ្នករាល់គ្នាដូច្នេះខ្ញុំសង្ឃឹមថាទោះបីជាយ៉ាងណាក៏អស់លោកអ្នកមិនបំភ្លេចចោលទេនៅការចូលបច្ច័យនេះដូច្នេះសូមមេត្តាដោយរួចរាន់ចុះព្រោះពេលវេលាក៏កាន់តែខ្លីៗប៉ុន្តែមុននឹងបញ្ចប់រឿងនេះតទៅទៀតនាងសង្វាពេជ្រដដែលនឹងច្រៀងជូនអស់លោកអ្នកដើម្បីជាកិច្ចបញ្ចប់ដូចតទៅ កសាងកុសលផ្ដល់នៅសុខសាន្តយើងរួចសុខីវេរីហេតុនេះអង្គលោកទៅច្រាំងថ្លាយើងកាន់សាសនាគ្រប់គ្រប់មើគ្នាហេតុនេះអង្គលោកទៅច្រាំងថ្លាយើងកាន់សាសនាគ្រប់គ្រប់គ្នាត្រូវតែធ្វើទានកុំរុញរាទុកជានាវាយើងជិះឆ្លងឲ្យផុតអំពីអន់លងទុកកុសលដឹកមកគ្មានទៅហ្មងអើយឲ្យផុតអំពីអន់លងទុកកុសលដឹកមកគ្មានទៅហ្មងដាក់ដល់ទីសុខពិតច្បាំងច្បាងសម្រាប់ជីងឆ្លងភពទាំងបី